អ្នកហាន់នេះក៏វាជំនាញទៀតអូយបងប្អូនអរគ្នាអូយបើចេញមកនេះណា មើលស្បែកវាអឺដល់ស្រួយហ្មងឲ្យវាដល់ស្រួយដូចស្បែកជ្រូកចឹងនេះនេះព្រះហើយអឺនេះចាប់ផ្ដើមបង្កាត់ភ្លើងហើយអូជ្រុះគ្រឿងអស់ហើយ អូខេចាប់តាមអាំងហើយនេះយល់អង្រឹងទន្ទឹងមើលផ្លូវថ្ងៃលិចផុតទៅអាសូរស្រីពៅនៅតែរងចាំនេះនេះត្រីត្រីក្រាញ់ហ៎ បងប្អូនទាំងអស់គ្នាក្រោយពេលដែលខ្ញុំផុសត្រីនេះហើយខ្ញុំដាក់ឈ្មោះថាត្រីអង្រែមានបងប្អូនជាច្រើនខមមិនខុសខុសគ្នាហើយយើងនឹងចែករំលែកថាតើត្រីជាប្រភេទត្រីអីខមមិនអង្គគ្នាមកថាតើត្រីនេះជាត្រីអីហើយលើកខ្ញុំយកមកអាំងនៅខាងស្វាយរៀងយកឲ្យពូមីងខ្ញុំនៅស្វាយរៀងបានឃើញដើម្បីចែករំលែកថាអូ ឈ្ងុយដល់ស្គីកលក្រៃ បងប្អូនអរគ្នាឥឡូវរួចរាល់ហើយបងណាអាំង1ម៉ោងកន្លះបងប្អូនបាទត្រីអង្រែបាទមានអារម្មណ៍ថាស្វិតបងប្អូនណាស្វិតឥឡូវខ្ញុំវាឲ្យបងប្អូនមើលបាទអូអូអូបើចេញមកនេះណាអូនអរគ្នាបាទយកដែរហូបទេបងណាមកជីវិតដែរហូបទេខ្ញុំដែរហូបទេអូ បកបកបកដៃអូតំណង អូយបងប្អូនមើលខ្លាញ់ណាស់បងប្អូននេះបាទ អឺ អូយអ្នកហាន់នេះក៏វាជំនាញទៀតអូយបងប្អូនអរគ្នា ខុយហ្មង បងប្អូនណាបងប្អូននេះមើលខ្លាញ់នេះណាសូមមើលសូមប្រើមើលខ្លាញ់ operator នេះមើលខ្លាញ់មើលខ្លាញ់អូខេបងឡើយខ្ញុំសុំថ្លែងមើលណាអូយបងសាច់វាស្ពតវិញណាបាទបងប្អូនមិនដែរ បាយដាក់មកដុំហ្មងបង បាទ ឈ្ងុយបង រសជាតិ បែកយ៉ាតាមមើល បាទហូរហាងហើយណាក់អង្គងោទេទេទេ ញ៉ាំនេះខំឆាប់នេះបងយើងទៅទៀតមកទៀត បាទមកវិញវិញប្រាយមួយ អូយ ជាតិមកជាតិ នេះអូ ចែកចែកគ្នាស៊ីទៅស្គាល់រសជាតិ ខ្លាំងទុកនេះ មើលស្បែកវាអឺដល់ស្រួយហ្មងឲ្យវាដល់ស្រួយដូចស្បែកជ្រូកចឹង ប៉ុណ្ណឹងក៏មានដាក់តាមមួយម៉ាត់តិចណាទៅមួយទៅមួយយកទៅមួយបានទេ អូនេះស្បែកវានេះអូខេ កាត់កង់អានេះ កាត់កាត់ ទៅកង់អូអាកាំត្រុញញយកទៅបែ ព្រីងហ្នឹងហើយ មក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  ទុកឡើងទៅប្រើថ្ងៃក្រោយ អាចទុកប៉ុនពួកឯងមកអញយកចាញ់ប្រើបើអញនៅប្រហែល2នាក់ហ្នឹងអញមិនយកចាញ់គេប្រើទេ